ចាសសូមមញ្ញនៅពេលបន្តិចទៀតនេះគណៈនាយកអង្គការសុខភាពពិភពលោកត្រូវធ្វើសន្និសីទកាសែតតាមប្រព័ន្ធវីដេអូផ្ដល់សេចក្តីសម្រេចចិត្តដ៏សំខាន់មួយតាក់ទងទៅនឹងកម្រិតអាសន្ននៃការគំរាមកំហែងរបស់ជំងឺអស្វានៅទូទាំងពិភពលោកនេះគឺជាសេចក្តីប្រកាសដ៏លំបាកនិងប្រកបដោយទំនួលខុសត្រូវខ្ពស់ខ្លាំងណាស់មិនថាអញ្ចឹងចា ចាត់ត្រូវហើយរចនាពេលនេះសេចក្តីសម្រេចចិត្តស្ថិតនៅលើមាត់លោកវិជ្ជបណ្ឌិតទេដ្រូសអាដាណូសហ្គេប្រេយេស៊ូសជានាយកអង្គការសុខភាពពិភពលោកតែម្នាក់គត់តែប៉ុណ្ណោះកាលពីក្នុងជំនួបលើកដំបូងនៅថ្ងៃទី21មិថុនាពលគឺកាលពីមួយខែមុនគណៈកម្មការជំនាញភាគច្រើនសុទ្ធតែយល់ថាហើយផ្ដល់អនុសាសន៍ឲ្យលោកវិជ្ជបណ្ឌិតទេដ្រូសកុំប្រកាសភាពអាសន្នខ្ពស់បំផុតចាត់ទុកអត់ស្វាជាជំងឺរាតត្បាតគំរាមកំហែងសុខភាពសា
ថ្វីបើអ្នកជំងឺភាកច្រើនជាមនុស្សធំពេញវ័យករណីឆ្លងមកលើកុមារនិងទារកក៏មានដែរហើយហើយច្រើនតែជាករណីធ្ងន់ធ្ងរផងនេះបើក្រុមអ្វីដែលគេធ្លាប់សម្គាល់ឃើញកាលពីនៅក្នុងតំបន់អាហ្រិកចាសុកមិញដូចបានលើកឡើងចឹងថាជំងឺនេះគ្មានថ្នាំព្យាបាលទេប៉ុន្តែម្សិលមិញភ្នាក់ងារសុខាភិបាលអឺរ៉ុបទើបផ្ដល់ការអនុញ្ញាតឲ្យប្រើប្រាស់ថ្នាំបង្ការមួយប្រភេទតើវាជាថ្នាំបង្ការប្រភេទអ្វីមានប្រសិទ្ធភាពយ៉